ក្រីក្រត្រដោធ្វើការជាជាងចិនវមិនមេតារស់ណៃហារិសាថៃស្រីស្មងគ្នាច្រើនឆ្នាំចិនសងខំចាំថ្ងៃយ៉ាងរៀបការត្រឡប់ដល់ស្រុកពេលណាសាងគ្រួសារស្នេហ៍ហាភៀងក្តីញញឹមប្រជារិញរៃតាំងភ្នែកហោអង្វរសួរថ្លៃតើហេតុអ្វីពិសីសុំបើដឹកមិនសុំលាប់មករួមដោយស្លាប់ឈឺចាប់លឹងហើយសុំឈឺតែម្ដង